សម្រាប់បងប្អូនណាដែលគាត់មានបញ្ហាបងប្អូនស្ត្រីស្ត្រីណាដែលគាត់មានបញ្ហាឈាមរដូវនឹងមកច្រើនពេកមកយូរថ្ងៃពេកអាហ្នឹងយើងត្រូវប្រើមើមថ្នាំខ្មែរដូចជាឫសស្បូវឆ្កែស្រែងស្បូវភ្លៀងមើមថ្នាំចិនខ្មាញ់ហើយនឹងឈើខ្មៅម្ទេសព្រៃត្រៀងខែតស្លាតចង្វាទឹកឫសផ្កាម៉ោង10បងប្អូនធ្លាប់ស្គាល់ផ្កាម៉ោង10ទេអាផ្កាដែលម៉ោង10រីកហ្នឹងដែលចំណាំដែលបងប្អូនដាំអ្នកខ្លះនៅតាមស្រុកវិញដាំជើងជើងចដើហ្នឹងឬក៏អ្នកខ្លះដាំធ្វើលបងផ្ទះហ្នឹងគៀនគៀនលបងហ្នឹងហើយនឹងម្ទេសព្រៃអញ្ចឹងប្រហែលមុខហ្នឹងគឺសម្រាប់ដែលបងប្អូនស្ត្រីស្រីណាដែលគាត់មានបញ្ហាឈាមរដូវហ្នឹងមកច្រើនថ្ងៃហើយមកយូរថ្ងៃក្រអស់ដូចតែគេមកតែប្រហែល2ថ្ងៃអីចឹងគាត់មកចូលចង់មួយអាទិត្យអីចឹងទៅអាហ្នឹងឆ្នាំប្រហែលមុខមើមឆ្នាំប្រហែលមុខហ្នឹងមើមឆ្នាំខ្មែរហ្នឹងសម្រាប់បញ្ហាឈាមរដូវមកយូរមកច្រើនពេកបាទ